ថ្ងៃនេះខ្ញុំនឹងនាំបងប្អូនមកមើលពីរបៀបខ្ញុំធ្វើមីឈីណាបងប្អូនបងប្អូនមើលមើលតំណងអត់មានដាក់ឈីសដាក់អីអញ្ចឹងណាហើយឥឡូវគឺខ្ញុំចាប់ផ្ដើមដាំទឹកសិនបងប្អូនហើយខ្ញុំប្រើជាមួយនឹងអាម៉ាស៊ីនទឹកក្តៅនេះបងប្អូនដាំតែមួយផ្លែពុះគុកគុកហ្មងហើយក្តៅលឿនមែនតែនហ្មងបងប្អូនគឺងាយស្រួលមែនតែនពេលហ្នឹងគឺខ្ញុំទិញរបស់មកទឹកទេបងប្អូនអើយប៉ុន្តែខ្ញុំស្រឡាញ់ខ្លាំងហ្មងគេមានថាច់មានអីគេចុចអញ្ចឹងណាបងប្អូនគឺតំណងមែនតែនហើយខ្ញុំមានឈីសជាមួយនឹងមីគោកបងប្អូនគឺខ្ញុំប្រើជាមួយនឹងមីគោកពួកអីមីគោកវាឆ្ងាញ់ហើយចាំតែមួយផ្លែគឺពុះហើយបងប្អូនអើយគឺលឿនមែនតែនហើយអាពេលខ្ញុំសូសមីនេះគឺខ្ញុំអត់ដាក់យូរពេកទេបងប្អូនគឺខ្ញុំប្រើតែមួយផ្លែទេដើម្បីកុំឲ្យមីយើងនឹងវារិចពេកតែរិចពេកគឺលែងឆ្ងាញ់ហើយយើងដាក់តែមួយផ្លែមកឲ្យតែវារៀងរិចរិចលហែកចេញពីគ្នាជាសរសៃសរសៃមកបានហើយបើដាក់ខ្លាំងយូរពេកវារិចទៅវាអត់ឆ្ងាញ់ទេបងប្អូនមីដែលយើងប្រើទឹកក្តៅនឹងយូរពេកគឺវាលែងឆ្ងាញ់ហើយបងប្អូនណាវារិចពេកហើយឈីសគឺខ្ញុំមានឈីសប្រៃបងប្អូនបើបងប្អូនមានឈីសផ្អែមបងប្អូនប្រើអាផ្អែមទៅវាឆ្ងាញ់ជាងអាប្រៃអញ្ចឹងណាបងប្អូនហើយអានេះគឺខ្ញុំចាប់ផ្ដើមហាន់វាយកទៅតូចមកល្មមអញ្ចឹងហើយមីខ្ញុំតែមកកញ្ចប់ទេអញ្ចឹងគឺខ្ញុំប្រើឈីសតិចដែរទេបងប្អូនបើយើងប្រើច្រើនពេកក៏វាលើសជ្រឿនកណ្ដាលព្រោះអីឈីសថ្លៃដែរអញ្ចឹងណាបងប្អូនអញ្ចឹងខ្ញុំប្រើបរិមាណដែលសមរម្យអញ្ចឹងទៅជាមួយនឹងមីមកកញ្ចប់នឹងទៅយើងហាន់វាជាតូចល្អិតអិតចឹងមកបងប្អូនដើម្បីទុករោយពីលើវាអញ្ចឹងណាហើយយើងចាប់ផ្ដើមលាយគ្រឿងយើងលាយគ្រឿងយកហ្មងដូចលាយមីគោកយើងញ៉ាំធម្មតាអញ្ចឹងបងប្អូនប៉ុន្តែខ្ញុំបញ្ជាក់បងប្អូនថាកុំឲ្យដាក់អំបិលច្រើនពេកដោយសារតែមានឈីសប្រៃហើយអញ្ចឹងអំបិលយើងដាក់បន្តិចបានហើយបងប្អូនហើយខ្ញុំក៏ដាក់រៀងជ្រុលដៃដែរវារៀងប្រៃបន្តិចដែរអញ្ចឹងណាបងប្អូនហើយបើទឹកម្ទេសនេះវិញបងប្អូនចូលចិត្តហល់ខ្លាំងយើងដាក់ច្រើនទៅបើអត់សូវចូលចិត្តទេបងប្អូនដាក់បន្តិចទៅបានហើយដោយសារតាវាហល់ខ្លាំងមែនតើណាទឹកម្ទេសនេះបងប្អូនបងប្អូនចូលចិត្តហល់ខ្លាំងដាក់ច្រើនទៅបើចូលចិត្តហល់តិចយើងដាក់មកល្មមបន្តិចទៅដោយសារតែហ្នឹងគឺហល់ខ្លាំងមែនហើយយើងច្បល់វាឲ្យចូលជាតិគ្នាសព្វល្អអញ្ចឹងមកបងប្អូនអើយឲ្យវាចូលសព្វគ្រឿងអញ្ចឹងមកបានយើងយកមកដាក់លើភ្លើងអញ្ចឹងវាងាយស្រួលអត់មានពិបាកធ្វើទេដូចតែយើងធ្វើញ៉ាំទូទៅអញ្ចឹងគ្រាន់តែយើងអេដបន្ថែមជាមួយនឹងឈីសដើម្បីឲ្យវាបន្ថែមរសជាតិកាន់តែឈ្ងុយហើយមានអាឈីសនឹងតែងតែអីអញ្ចឹងណាបងប្អូនហើយអាពេលយើងដាក់លើភ្លើងហ្នឹងបងប្អូនខ្ទះបងប្អូនកុំដាក់ភ្លើងខ្លាំងពេកយើងដាក់លឹមលឹមទៅបានហើយហើយយើងរោយឈីសមកបងប្អូនបើយើងដាក់ខ្លាំងពេកគឺឈីសហ្នឹងគឺឆាប់ខ្លោចមែនតែនបងប្អូនអញ្ចឹងហើយគឺយើងដាក់លឹមលឹមបានហើយហើយខ្ញុំដាក់ភ្លើងតិចផងបងប្អូននៅតែវារៀងឆាប់ខ្លោចណាមួយខ្ញុំរវល់ថតផងឲ្យផងអញ្ចឹងវារៀងឆាប់ខ្លោចបន្តិចដែរហើយអញ្ចឹងបងប្អូនបន្ថយភ្លើងដាក់លឹមលឹមទៅព្រោះអីខ្ញុំរវល់ថតដែរអញ្ចឹងវាអត់បានស្អាតដូចចិត្តអីអញ្ចឹងទេបងប្អូនវារៀងខ្លោចតិចដែរអញ្ចឹងណាដោយសារតែខ្ញុំជាប់ថតហើយបើបងប្អូនអត់មានថតទេយើងគ្រាន់តែចង់ធ្វើញ៉ាំភ្លក់រសជាតិទេបងប្អូនដាក់ភ្លើងលឹមលឹមទៅយើងកូរច្បល់វាតាមមួយនាទីពីរនាទីគឺបានញ៉ាំហើយបងប្អូនកុំឲ្យទុកយូរពេកវាលែងឆ្ងាញ់ហើយបងប្អូនយើងដាក់តែ1នាទី2នាទីមកហើយបងប្អូនកុំភ្លេចញ៉ាំអាពេលវាក្តៅក្តៅអញ្ចឹងណាបងប្អូនដាក់ភ្លាមយើងញ៉ាំភ្លាមមកបងប្អូនអើយវាឡើងតាយហើយវាឆ្ងាញ់អញ្ចឹងណាតែបើខ្ញុំវិញខ្ញុំត្រូវការថតអីអញ្ចឹងវារៀងយូរដែរមុំតែបានញ៉ាំវារៀងក្រៀមស្វិតឲ្យឈីសហ្នឹងវាត្រជាក់ទៅវាលែងតាយណាបងប្អូនបើបងប្អូនញ៉ាំភ្លាមភ្លាមទៅវាតាយហើយបើយើងចង់បានឈីសតាយច្រើនយើងដាក់ឈីសឲ្យច្រើនទៅបងប្អូនប៉ុន្តែបងប្អូនត្រូវកាត់បន្ថយអំបិលហ្នឹងឲ្យច្រើនបន្តិចដោយសារតែឈីសប្រៃតែបើបងប្អូនមានអាឈីសផ្អែមយើងដាក់តាមនឹងមើលតែសមរម្យទៅបងប្អូនដោយសារតាមីភាកច្រើនគឺគេធ្វើចេញមកវារៀងដិតហើយបងប្អូនបើយើងដាក់អំបិលច្រើនទៀតវារត់តែប្រៃអីអញ្ចឹងណាអញ្ចឹងហើយយើងដាក់អំបិលមកបន្តិចមកល្មមមកសមរម្យទៅវារសជាតិវាឆ្ងាញ់បងប្អូនចូលចិត្តផ្អែមអីអញ្ចឹងយើងបន្ថែមស្ករបន្ថែមអីតាមនឹងទៅតាមចំណង់ចំណូលចិត្តអីអញ្ចឹងណាបងប្អូនហើយបើបងប្អូនចូលចិត្តវីដេអូខ្ញុំកុំភ្លេចជួយ like ជួយ share និង comment ហើយជួយ follow page ខ្ញុំម្នាក់មួយផងដើម្បីផ្ដល់កម្លាំងចិត្តឲ្យខ្ញុំអញ្ចឹងណាបងប្អូនដើម្បីធ្វើវីដេអូតទៀតអញ្ចឹងណាអរគុណ។